ឡងចាមហា9ប្រាប់អើយចាសធំធំដល់ណងលោកគ្រូសុំខមមិនបន្តពីព្រឹមមិនស្ដាប់វិញតែគាត់ខមមិនកាលពីវគ្គមុនណាដល់ឥឡូវគេលោកសុំយកខមមិនគាត់មកអានបន្តឲ្យចប់តែម្ដងគឺពីខាងបងសៃមាញ់ដែលគាត់ចូលមកខមមិនណាលោកគ្រូគាត់អរគុណលោកគ្រូអាចអេដែលជួយយកផលិតផលមកធ្វើឲ្យគាត់ស្រក់កឡូចាបងសៃមកបាននៅកំពង់ឆ្នាំងគាត់ទិញផែងដុំញ៉ាំមកលោកគ្រូញ៉ាំ25កឡូមួយស្ពាយបាយបើយើងទៅមុន50កឡូគឺពីរស្ពាយបាយចានេះបងស្រីឲ្យស្គមញ៉ាំពេលព្រឹកពេលដែលកាពះរបស់យើងអត់មានអីទាំងអស់ចាតែបើចង់ឲ្យធាត់ញ៉ាំក្រោយបាយហ្នឹងហើយញ៉ាំជាមួយបាយចាបងស្រីតែគាត់ខមមិនមិញគាត់ឈ្មោះថាម៉ាក់ប្រខួចចាម៉ាក់ម៉ាក់ប្រខួចម៉ាក់ប្រខួចចាហើយយើទៅគឺគាត់ជៀមធ្វើតាមអីដែលលោកគ្រូនិយាយផលិតផលសុខភាព ABC គាត់ប្រើគ្រប់មុខតាំងពីប្រេងដូងញ៉ាំប្រេងដូងឆាទឹកប្រហុកស្ករដូងអំបិលហើយគាត់ដាំបន្លែញ៉ាំខ្លួនឯងទៅលោកគ្រូបន្លែធម្មជាតិញ៉ាំនិយាយទៅគឺគាត់ធ្វើតាមបែបខ្លួនឯងផ្អែមឆ្ងាញ់ឆ្ងាញ់ជួយយ៉ាងណាក៏ complex ស្រ័យចាស្រ័យ 10% គាត់ស្ដាយចាហើយសូមខមមិនបន្តទៀតពីម៉ាក់មីងចាឈ្មោះថាហុយសូវេជនីគាត់ថាលោកគ្រូចាអេសូមកុំអាសម្រាប់អីព្រោះប្រជាប្រវត្តកំពុងចង់ដឹងនិងសុបាយរីករាយជាមួយនឹងព័ត៌មានដែលលោកគ្រូចាអេបានចែករំលែករាល់ថ្ងៃនេះតាមខ្ញុំចង់ឲ្យលោកគ្រូមានប្រសាសន៍រាល់ថ្ងៃតែមិនដឹងធ្វើយ៉ាងម៉េចបើលោកគ្រូត្រូវតំណាក់តំណែងការងារនៅក្រៅប្រទេសអញ្ចឹងស្ងាត់អញ្ចឹងគ្រូអរប្រគុណមែននេះជួនកាលវាជួនកាលអារម្មណ៍ក្មេងវាមកញ៉ៃញ៉ៃច្រើនពេករំខានអញ្ចឹងរត់ទៅបាត់ទេចាគ្រូអូលយចាមកតទៀតអរគុណតាសូមអរគុណនេះញ៉ៃមកមើលតំពោះមកព្រឹត្តិការណ៍មិនទាន់ពិបាកតានៅកងហ្វូឡុងមានករណីគ្រោះថ្នាក់ចរាចរណ៍មួយនៅផ្លូវជាតិលេខ4គីឡូម៉ែត្រលេខ58នៅស្រុកសំរោងតង់ខេត្តកំពង់ស្ពឺចាឡានបុកមួយរមោអបបងអូមិញដែលថាមានម្នាក់បងចាពីរគ្រឿងប៉ះជាមួយនឹងរមោចាដែលមានជួងក្នុងគ្រូម្នាក់នៅខាងខេត្តកំពង់ស្ពឺយើងតាក់តាំងទៅខាងសមត្ថកិច្ចចាអូខេសំពោះចាសំតមានសំពោះណែសួរតិចសួរតិចចាសំពោះចាលោកគ្រូបងពូស្រុកសំឡងតោនឹងស្រុកណាគេមើលកូននេះស្រុកណាគេឆាយត្រូវឲ្យ10ដុល្លារសក់លខូអាវាយដឹងមកហើយមិនដឹងបើអាចំពោះវាថ្មីវាអត់ដឹងអត់មកនេះអត់ចាលឿនមកអត់ចាសុំប៉ាមានមួយលោកគ្រូដែលតាក់តាំងតនឹងអូចាជនជាកកោទៀតហើយចាខ្ញុំដូចជាកកោរហូតចាអុយនឹងស្អីណាក៏ប្តីចាអានេះវាឲ្យដល់ពេលនឹងដល់កកោវាស្មើនឹងគួយគួយហ្នឹងហើយអូយខ្ញុំយកកកោឲ្យគួយគួយកកោរហូតឲ្យបងញឹមមិនសិនចាមកខាងខ្មែរបើយើងនេះតែសាលពូសមត្ថភាពអាគីគួយគេនិយាយមុនហើយគេចាប់ផ្ដើមហើយឲ្យគេនិយាយមកដល់ពេលអូយគេចាប់សិនក៏បានដែរចាថ្ងៃនេះលោកគ្រូអញ្ញាធខខេត្តបសេអនុបំភ្លឺរឿងការចែកចាយបន្លែគីមីដល់ជនជាតិចិនព្រោះនេះសារតែមួយថ្ងៃមុននឹងមានជនជាតិចិនថ្ងៃមុនចិនអត់ចូលមកដឹងអាណាយកចូលមកនេះវុយឆ្ងល់នេះឲ្យថាចិនអ្នកយកបន្លែគីមីនេះគេមកចែកទៀតយុទ្ធនាការសម្រាប់កើកើបងអីហ្នឹងទៅយីតើគ្រប់កន្លែងគឺកើកើខ្ញុំរហូតព្រៃវែងក៏កើកើខ្ញុំហើយឥឡូវមកប្រសិទ្ធអនុក៏កើកើឥឡូវទៅដល់ណាក៏កើកើដែរកើកើស្អុយឈ្មោះរហូតអត់យល់ទេបាទតទៀតណាចាប់នៅចាប់ហើយចាហ្នឹងហើយលោកគ្រូចឹងមកខាងប៉ូលីសរបស់យើងវិញចាព្រោះអីការពីមិនសមវិញហ្នឹងគឺតាសាចានៅក្នុងក្រុមគេផុសតាមសំមិញដាក់ក្នុងក្រុមយើងចាគឺសិលពូសមត្ថកិច្ចគឺគាត់ធ្វើការតាំងពីយាយទៅតាំងពីទីភ្លឺរហូតដល់ល្ងាចវិញគឺចាប់បាន
មុខសញ្ញាឆក់យ៉ាងសកម្មហ្មងនៅរាជធានីភ្នំពេញបានចំនួន11នាក់ហើយសត្វតាក្មេងៗមែនតែនហ្មងលោកគ្រូគឺបលិគាត់បោះប្រមោមកទាំងអស់បានតាំងម៉ូតូបានតាំងមនុស្សអីមកទាំងអស់ហ្មងសម្រាប់មុខសញ្ញាដែលគាត់អាសាឆក់កម្បោបឆក់អីគេចាប់បានគេថតឲ្យឃើញមុខច្បាស់ថតគេថតតែដូចជាមានណាមីឌៀណាដែលមីឌៀណាដែលគេឆ្លាញ់មីឌៀមែនតែនទុករូបអស់ហ្នឹងយូយូផងម្ដងដើម្បីឲ្យគេចាំមុខបានណាចៃហើយក្មេងៗចាំមុខបានគេក្មេងៗមែនតើហ្មងអ្នកណាក្មេងៗណាដែលជាប់គ្រឿងញៀនតែឆក់អញ្ចឹងឲ្យនឹកឃើញអារឿងហ្នឹងមកពេលយើងឈប់ជក់គ្រឿងញៀនហើយពេលយើងឈប់បានហើយដូចជាមនុស្សធម្មតាវិញហើយចាប្រយ័ត្នគេឲ្យចាស់ចាស់យើងយកមកផោវាខ្មាស់គេខ្មាស់គេចាហ្នឹងហើយអញ្ចឹងគិតមើលស្រួលណាខ្ញុំតូចជាសារគេនៅលើម៉ូតូទៅឆក់គេធ្លាក់ពីលើម៉ូតូមកអីអត់រឿងអាក្រក់ណាចា៎ហ្នឹងហើយលោកគ្រូសមត្ថកិច្ចដែលចាប់ហ្នឹងគឺនៅខាងខណ្ឌដូនពេញចា៎គេបានកិច្ចសហការគ្នាលោកគ្រូគឺធ្វើការចាប់បានហើយសង្ឃឹមថានឹងមានការចាប់នៅទីបន្តបន្តណោះជាបន្តបន្តអូខេហ្នឹងហើយអរគុណអូខេឃើញមកហើយចា៎មេមេអរឡាយតចា៎អរគុណតសុំបន្តមកចា៎លោកគ្រូសូមពីខាងនេះខាងនៅខេត្តសៀមរាបគេថាកម្រងមកពាក់ប្រព័ន្ធអំពូលភ្លើង LED ចាប់បង្ការទីក្រុងសៀមរាបដោយឆ្លាតវៃនៅបន្តដល់ហូត Smart City Smart City អូស្អាតចា៎ភ្លើងកប់ស្រីចា៎ចា៎ភ្លើងគេលេងភ្លើងមកលោកគ្រូស្រីអូយមកជួចង់ភ្លើងមកយើទៅមើលទៅឡើងស្អាតហ្មងគេរៀបចំស្អាតខ្លាំងមែនតើហ្មងចា៎ក្នុងរូបចា៎អូយធំទៅធំនេះលោកគ្រូក៏ស្អាតនេះចង់ទៅអត់ចាំលោកអីវ៉ាន់ចា៎ហ្នឹងឯងលោកគ្រូព្រោះអីអត់តែភ្ជាប់វិញសិមៀមបន្តិចព្រោះសិមៀមឥឡូវគឺគេកម្រងក្រុងរបស់សិមៀមហ្នឹងគឺធ្វើយ៉ាងម៉េចឲ្យលេចធ្លោសំបីតាំងពីផ្លូវពីអីព្រោះធ្លាប់មានប្រិមត្តគាត់រិះគន់ដែរថាក្រុងសិមៀមមួយទាំងមូលកន្លែងដែលតែជាប់ប្រមូលប្រដំតែនឹងច្រើនប៉ុន្តែផ្លូវវាអត់ទាន់មកស្អាតគ្រប់កន្លែងលោកគ្រូនៅមានផ្លូវដីក្រហមផ្លូវកលុកឲ្យពេលភ្លៀងមកនៅមានកន្លែងលេចទឹកលិចអីឯងប៉ុន្តែចាប់ពីអភិបាលខេត្តសម្រាប់ឡើងថ្មីនេះគាត់ចាប់ផ្ដើមរៀបចំមុនគឺប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធជុំវិញក្រុងនោះគឺយ៉ាងធ្វើយ៉ាងម៉េចឲ្យវាស្អាតគ្រប់កន្លែងហ្នឹងហើយតែយ៉ាងណាក៏ដោយចាយចង់ឲ្យសាង story ចាចាដូចជាជនជាសាង story របស់អពុយសាសមិញណាអូអេដាមថងគុនសាង story ខ្លះមើលចាដូចជាមានណាគីណែមើងងាររੂចម្លាក់របស់យើងចាមកបលិះទៅចាប់ហ្នឹងហើយតែអេដាមថងគុនចេញមកប្រាប់ដល់គាត់អត់ដឹងដល់ហ្នឹងហើយហ្នឹងចាហ្នឹងវាវាការសាង story ហ្នឹង set up អីមួយអីចឹងអាគួយគិតមើលនោះអ្នកបកកែបកកែកលិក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 បកកែសាង set up រឿងហ្នឹងយកមកធ្វើមើលចាពីល្បីពិភពលោកហ្នឹងអត់អាចចាំមិនអស់លុយខុសស្នាយមែនទេមែនតានិយាយទៅបានល្បីហ្មងគេនឹងចង់លើទីហោទេលើទីហោវាមានអីច្រើនទៀតបើមានក្រុមមកក្រុមគួយគិតរឿងហ្នឹងឯងសាង the story មកថ្ងៃហ៎អូយខំកាប់ស្រីលបចាំយកលុយតែលេងកើនអីវ៉ាន់ផ្លេចលុយ100,000ដុល្លារក្នុងហូតែលអូស្រាប់តែអ្នកនេះយកទៅឲ្យអីចឹងនោះចាគេចេះសាងបីពិភពលោកហ្នឹងហើយចាណ៎ចាគាត់ណែនាំឲ្យគេធ្វើណាអញដែរធ្វើទេអើយអីចាណាលេងលេងទៅមកទៀតមកចាហ្នឹងហើយលោកគ្រូសុំខមមិនពីគាត់ឲ្យហៅគាត់លោកយាយចាគាត់ថាឈ្មោះលោកយាយអ្នកនាងចាមិញខ្ញុំហៅអ្នកនាងណែនឹងអ្នកនាងឈ្មោះហុយសុជីវណ្ណីចាគាត់ថាអ្វីដែលចំទាស់ទៅនឹងការវាយភ្នំពួកនេះភាគច្រើនជាក្រុមប្រឆាំងគាត់មិនដឹងពីការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ដែលចាំបាច់ថ្មភ្នំក៏មានការសាងសង់សំណង់ដែរក៏បកទៅរឿងខាងໄវែងមិញណាចាត្រូវហើយអរគុណអ្នកនាងបាទអរគុណអូលោកគ្រូហាប់ពីហើយអូមើលមួយទៀតមើលមួយទៀតអូយមួយទៀតហ្នឹងគឺលោកគ្រូសុំអត់ឲ្យពីអ្នកនាងនិយាយទេដាក់នេះអសិពណ៌នេះចាមក
ចាពីនឹងដូចសោះធ្វើមីក្រូមិនទេមិនចាំទៅដើមសោះក្រៅចឹងដូចខ្ញុំសោះចាខ្លាចមីក្រូបងអូអានេះខ្ញុំដេកជាមួយអា TikTok ហ៎ចាយកមីក្រូដេកជាមួយខ្ញុំឃើញមានដេកអស់មីក្រូទៀតហើយតដេកមួយខ្ញុំពីកាបងអាសាចូលទៅទុកចាបាទចាតនិយាយចាឆាលខូននៅថ្ងៃទី17ខែមករាឆ្នាំ2019មន្ទីរអាយខ្ញុំយកយកនេះកុំអានតនេះដល់បើហួរហើយនៅថ្ងៃ19នេះនោះចាលខូនមន្ទីរសាធារណៈនិយាយមកនេះកុំអាននិយាយបាននេះញ៉ាំប្រហែលអត់អាននេះ ABC អត់អាននេះតហ្នឹងហើយមន្ទីរសាធារណការគាត់ធ្វើអីមើលមន្ទីរសាធារណការនឹងដឹកជញ្ជូនខេត្តកោះចេះបានចុះផ្សព្វផ្សាយចែកសិភៅអំពីសុខភាពចរាចរណ៍ផ្លូវគោក៏បងអូតែអង្គមកជួយឯងបានដែរចាដែលស្ថិតនៅភូមិសសំឡាញ់ហ្នឹងហើយបានហើយប៉ណ្ណឹងបានហើយនេះចែកសិភៅចែកគេមិនអាចចែកខេត្តកោះចេះលោកគ្រូចែកលោកគ្រូចែកលោកមានអំណាចនៅខេត្តកោះចេះចែកងប់បោះពុំឲ្យលិចខេត្តកោះចេះទៀតក៏គ្មានអាណាធ្វើអីដែរលោកត្រាដល់លោកបាយក្រោយបលីចាប់ចាអានោះចាប់ដាក់ខ្នោះនឹងនឹងខ្លាញ់ចាប់ឆៃគ្រឹងញៀនចាបានវាកែឆ្នៃបានចែកបានកាយហ្នឹងឯងមើលពាក់មីវាមានហើយហ្នឹងចាមានមកដល់របៀបម៉េចតេងអឺអីចឹងចឹងទៅលុយអានោះឯងនិយាយចាដឹងអីយងចាលោកគ្រូជំរាបបាយបាយលោកយើងចា see you អត់ see you អត់ see you ស្អែកនឹងអត់ជួបឯងចាព្រះបន្ទាប់របស់យើងចាពីកម្មវិធីសុំពេលសម្រាយព្រះមន្តគាត់មានអីចូលរួមលេខទូរស័ព្ទសម្រាប់ចូលរួមកម្មវិធី010 12 70 2310និង060 2310ចាសម្រាប់ព្រះមន្តគាត់មានអីចូលរួមក៏អាចផ្ញើព័ត៌មានមកតាម page យើទៅអត់មានបាយគ្រាន់ voice សម្លេងមកតាមរយៈ page ABC FB ផេលកូចាអេ wish you អំបបហុកនឹង page ABC fan club ផងដែរចាសម្រាប់ព្រះមន្តគាត់ត្រូវការកំងទិញផលិតផលសុខភាព ABC ព្រះមន្តគាត់ចង់បានត្រៃផ្លាស់ធូរឯងមកដល់ក្តៅក្តៅថ្មីថ្មីគឺឈ្ងុយខ្លាំងមែនទែនមកអាចយកទៅធ្វើម្ហូបបានគ្រប់ប្រភេទទាំងអស់មកបាត់ថ្លៃ7ដុល្លារចាហើយនឹងផេកនំឆារបស់ ABC អាចយកទៅធ្វើម្ហូបធ្វើអីបានទាំងអស់ដូចលោកគ្រូលោកគ្រូចាឯងនិយាយផងមិញចឹងគឺថាប្រយោជន៍របស់វាច្រើនខ្លាំងមែនទែនមកដល់ថ្លៃ6ដុល្លារព្រះមិនអាចកំងបានតែតោះមកលេខទូរស័ព្ទរបស់គីឡូ061 23 24 25 01 23 24 25នៅលេខទូរស័ព្ទ call center 070 200 300 070 200 300ហើយបញ្ញាសាខា23តាឡាបកគីឡូផងនៅតាមបដោយផ្លូវថៃហ្គើលោកអ្នកឆ្លងពី9កោះ8ទៅផ្លូវថៃហ្គើ